សូមគ្រប់ជ្រាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍ចូលមកកាន់រាត្រីងងឹតថ្ងៃនេះខ្ញុំសូមលើកយករឿងរ៉ាវមួយដែលតាក់ទងទៅនឹងការយកឆ្អឹងរបស់មនុស្សដែលស្លាប់ហើយណាយកមកទុកនៅក្នុងផ្ទះហើយការយកឆ្អឹងទាំងអស់នឹងហើយដែលធ្វើឲ្យគាត់បានជួបប្រទះនៅរឿងរ៉ាវដែលនឹកស្មានមកដល់រហូតធ្វើឲ្យគាត់នៅគ្នាទាំងគ្រួសារណាបានរើផ្ទះចេញពីកន្លែងដែលគាត់ស្នាក់នៅនឹងទៅតំបន់ផ្សេងដូច្នេះបងប្អូនទាំងអស់គ្នាឆ្ងល់ហើយថាហេតុអីគ្រាន់តែការយកឆ្អឹងមនុស្សដែលស្លាប់ហើយនឹងយកមកទុកនៅក្នុងផ្ទះធ្វើឲ្យមានបញ្ហារហូតដល់គាត់បានបដូរទីលំនៅបែបនេះកុំឲ្យពុកម៉ែបងប្អូនយើងតន្ទឹងរង់ចាំយូរខ្ញុំសូមរៀបរាប់សាច់រឿងដូចតទៅរឿងរ៉ាវរបស់យើងកើតឡើងតាំងពីឆ្នាំ1997ដែលបងប្រុសនៅក្នុងសាច់រឿងហ្នឹងគាត់សូមមិនបញ្ចេញឈ្មោះប៉ុន្តែខ្ញុំសូមតាំងនាមឲ្យគាត់ឈ្មោះថាបងប៊ីបងប៊ីក៏បានរៀបរាប់ថានៅក្នុងរង្វង់គ្រួសារគាត់មានឪពុកម្ដាយហើយនិងបងប្អូនគាត់ចំនួន2នាក់ទាំងគាត់ហើយបងប៊ីគឺជាកូនបើចំណែកឯបងប្រុសរបស់គាត់គឺជាកូនបងហើយខ្ញុំសូមតាមនាមឲ្យបងប្រុសគាត់ឈ្មោះបងអេអញ្ចឹងណាងាយឲ្យពុកម៉ែបងប្អូនយើងងាយចាំកុំឲ្យច្រឡំបងប៊ីគាត់បានបញ្ជាក់ថាគាត់គឺជាសិស្សដែលរៀននៅថ្នាក់ទី6ហើយនាសម័យនោះគឺពេលដែលទៅរៀនហ្នឹងគាត់បានដើរជាក្រុមជាមួយមិត្តភ័ក្តិគាត់ចំណែកឯបងប្រុសគាត់គឺរៀននៅអនុវិទ្យាល័យតែឆ្ងាយដូចគ្នាពុកម៉ែបងប្អូននៅថ្ងៃមួយពេលដែរបងប៊ីគាត់ដើរទៅរៀនដល់ពេលដើរទៅរៀនចឹងទៅគាត់បានជួបប្រទះនៅហេតុការមួយដែលមានទាហានម្នាក់ដែលគាត់មិនដឹងមកពីខាងណាទេមកពីតំបន់ណាទេប៉ុន្តែគាត់បានចូលមកជ្រកនៅក្នុងភូមិបងប៊ីហ្នឹងតែជាអកុសលអីដែលខែនោះគឺជាខែវស្សាដែលមានភ្លៀងមានផ្គររន្ទះខ្លាំងដែលមានហេតុការដ៏រន្ធត់មួយគឺរន្ទះបានបាញ់ទាហានម្នាក់ហ្នឹងស្លាប់ពេលបងប៊ីដើរមកជួបហេតុការបែបនេះដែលឃើញមនុស្សរោមជុំណាដល់ពេលគាត់ឃើញអញ្ចឹងគាត់ក៏បានរត់ទៅផ្ទះដោយអត់បាននៅមើលទេថារន្ទះបាញ់នោះគឺជាទាហានប្រុសឬក៏ទាហានស្រីដល់ពេលគាត់ទៅដល់ផ្ទះគាត់បានយករឿងរ៉ាវដែលគាត់បានជួបប្រទះនឹងយកទៅប្រាប់ម្ដាយឪពុករបស់គាត់ហើយពេលនោះគាត់ភ័យរហូតដល់ធ្លាក់ខ្លួនឈឺជាខ្លាំងរំលងបាន2ថ្ងៃខាងអ្នកស្រុកអ្នកភូមិនឹងគេមិនអាចតាក់ទងគេមិនអាចរកសាច់ញាតិទាហានម្នាក់ដែលស្លាប់នឹងបានគេក៏រករួមមតិគ្នាបូជាទាហានម្នាក់នោះទៅពេលដែលបូជាទាហានម្នាក់នោះរួចរាល់ខាងអ្នកស្រុកអ្នកភូមិក៏យកឆ្អឹងខ្លះយកទៅបោះចោលឬក៏យកកប់ចោលចឹងទៅយើងនិយាយតាក់ទងទៅនឹងបងអេវិញបងអេគឺជាបងប្រុសរបស់បងប៊ីហើយនៅពេលនោះគាត់មិនដឹងទេគាត់បានទៅរើសឆ្អឹងដែលគេបានបូជាសពនៅសល់ឆ្អឹងតិចតួចគាត់បានរើសយកមកទុកនៅផ្ទះដើម្បីយកទៅដោះទឹកដូងដើម្បីលាយឲ្យប្អូនប្រុសរបស់គាត់បានផឹកឲ្យឆាប់ជាណាហើយខ្ញុំក៏មិនដឹងដែរថាការយកឆ្អឹងមនុស្សទៅដោះជាមួយទឹកដូងនឹងវាជំនួយអីដែលធ្វើឲ្យអ្នកដែលឈឺអ្នកដែលគ្រុនក្តៅនឹងជាខ្ញុំក៏អត់សូវដឹងដែរហើយពេលដែលយកឆ្អឹងមកដល់ផ្ទះគាត់អត់បានទៅរៀបរាប់ប្រាប់ឪពុកម្ដាយថាគាត់បានយកឆ្អឹងយកអីនឹងមកទុកនៅផ្ទះទេគាត់បានយកទៅស្រោបនៅកញ្ចប់មីដែលគេហូបហើយនៅសល់កញ្ចប់នោះគាត់បានច្រកចូលក្នុងនឹងហើយគាត់បានយកទៅដាក់នៅគៀនជញ្ជាំងហើយការយកដាក់របស់គាត់នឹងហើយដែលធ្វើឲ្យហេតុការណ៍ដែលនឹកស្មានមកដល់នឹងកើតឡើងទៅលើបងប៊ីដែលអដឹងអីគាត់ជួននៅថ្ងៃនោះផងម្ដាយផនបងប៊ីគាត់បានបោសសម្អាតផ្ទះ
បោះរហូតទៅដល់កន្លែងដែលបងអេគាត់បានដាក់កញ្ចប់ឆ្អឹងហ្នឹងនៅគៀនផ្ទះប៉ុន្តែម្ដាយបងប៊ីហ្នឹងគាត់អត់បានចាប់អារម្មណ៍រហូតបោះកញ្ចប់នោះធ្លាក់ទៅដល់ក្នុងទឹកខ្ញុំភ្លេចប្រាប់បញ្ជាក់ពុកម៉ែបងប្អូនថាផ្ទះបងប៊ីជាប់នៅកំពង់ទឹកដែលឆ្អឹងរបស់ទាហាននោះដែលបងអេគាត់បានយកមកទុកធ្លាក់ចូលនៅក្នុងទឹកចឹងហេតុការដែលធ្វើឲ្យខ្លាចបំផុតគឺធ្លាក់ទៅលើបងប៊ីដែលអដឹងអីកំពុងតែដេកឈឺនោះទៅវិញបងប៊ីគាត់បានបញ្ជាក់ថានៅពេលយប់ប្រហែលជាម៉ោង9ជាងហ្នឹងគាត់បានដេកសម្រាកនៅក្នុងផ្ទះពីអ្នកបងប្រុសរបស់គាត់ពេលដែលដេកសម្រាកនោះបងប៊ីគាត់បានឮសំឡេងមនុស្សធ្ងោដូចជាមនុស្សដែលត្រូវទឹកមនុស្សដែលរងាអញ្ចឹងណាពេលនោះបងប៊ីគាត់ផ្ទៀងត្រជាក់ស្ដាប់ដល់ពេលស្ដាប់យូរទៅគាត់ឮសំឡេងមកជិតទៅជិតទៅពេលនោះគាត់ចាប់ផ្ដើមមានអារម្មណ៍ថាភ័យខ្លាចគាត់ក៏បានប្រាប់បងប្រុសគាត់ថាមានឮសំឡេងអ្វីដែររឿងធ្ងោយូរទៅមកជិតទៅអត់ពេលនោះបងប្រុសគាត់បានបញ្ជាក់ថាគាត់បានឮសំឡេងអីទេសំឡេងឮតែបងប៊ីតែម្នាក់ឯងពេលនោះបងប៊ីគាត់មានអារម្មណ៍ថាតក់ស្លុតគាត់ក៏បានយកភួយហ្នឹងមកគ្របតាំងពីចុងជើងរហូតដល់ក្បាលដែលជាទ្រលាប់ក្មេងៗពេលដែលខ្លាចបងប៊ីគាត់គ្របភួយមែនប៉ុន្តែតជារបស់គាត់នៅតែផ្ទៀងស្ដាប់សំឡេងនោះបងប៊ីគាត់ថាស្ដាប់យូរទៅដូចជាសំឡេងនោះមកនៅចុងជើងរបស់គាត់គាត់ក៏ចាប់ផ្ដើមភ័យខ្លាចជាខ្លាំងដល់ពេលស្ដាប់យូរទៅសំឡេងនោះបែរជាមកនៅចង្កេះរបស់គាត់ទៅវិញគាត់កាន់តែភ័យខ្លាចទៀតហើយគាត់បានញ័រប៉ុន្តែគាត់ប្រឹងស្រែកដែរហាក់ដូចជាស្រែករួចសោះមួយសន្ទុះទៀតសំឡេងដែលគាត់បានលើបែរជាមកនៅលើក្បាលដំណេករបស់គាត់ទៅវិញពេលនោះពុកម៉ែបងប្អូនហើយគាត់បានបញ្ជាក់ថាគាត់ប្រឹងស្រែកប្រឹងធ្វើឲ្យមានចលនាដើម្បីឲ្យបងប្រុសគាត់លើប៉ុន្តែហាក់ដូចជាគេសង្កត់គេមិនឲ្យគាត់ធ្វើអីកើតសោះគាត់មានតែខំបិទភ្នែកសំងំរហូតដល់ព្រឹកឡើងពេលព្រឹកប្រឡំឡើងបងប៊ីគាត់បានយករឿងរ៉ាវដែលគាត់បានជួបប្រទះនៅយប់នោះទៅប្រាប់ម្ដាយឪពុករបស់គាត់ប៉ុន្តែម្ដាយឪពុករបស់គាត់បានបញ្ជាក់ប្រាប់ថាអសារតែបងប៊ីនឹងត្រូវទៅភ្លៀងឈើផងទើបរវើរវាយនឹកឃើញនៅរឿងអស់នឹងអញ្ចឹងទៅត្រឡប់មកពេលយប់ឡើងរឿងរ៉ាវទាំងអស់ហ្នឹងក៏ធ្លាក់ទៅលើបងអេម្ដងនៅពេលយប់បងអេគាត់កំពុងតែរៀនហើយការរៀននៅសម័យនោះគឺអុចជាភ្លើងចង្កៀងដើម្បីយើងមើលមេរៀនពេលកំពុងតែរៀនហ្នឹងបងអេគាត់បានឮសំឡេងដែលដូចជាមនុស្សយកដៃទៅអូសតាមជញ្ជាំងហើយជញ្ជាំងនៅពេលនោះជាជញ្ជាំងស្លឹកចឹងឮសូរក្រាក្រាជុំវិញផ្ទះហ្នឹងបងអេគាត់បានស្រែកសួរថាតើអ្នកណាគេរកអីនៅស្មាល់ហ្នឹងប៉ុន្តែมันមានសំឡេងអ្វីឆ្លើយតបទៅនឹងបងអេសោះបងអេក៏ចុះពីលើផ្ទះហ្នឹងដើម្បីដើរមើលប៉ុន្តែมันមិនមែនដើរមើលជុំវិញទេពុកម៉ែបងប្អូនដឹងថាផ្ទះបងអេហ្នឹងគាត់នៅជាប់ស្ទឹងចឹងគាត់បានទៅដើរមើលចំហៀងតិចៗទេប៉ុន្តែគាត់បានងាកមកចាប់អារម្មណ៍វិញថាការកន្លែងដែលគាត់ឮសំឡេងនឹងគឺខាងស្ទឹងដែលយើងមិនអាចឈរទៅយកដៃអូសបានទេបើសិនជាអូសវាមិនធ្លាក់ទឹកណាពុកម៉ែបងប្អូនពេលនោះគាត់ក៏បាននឹកឃើញនៅរឿងនៅហេតុការដែលប្អូនប្រុសគាត់នៅពេលថ្ងៃហ្នឹងក៏បានរៀបរាប់ប្រាប់ហើយពេលនោះហើយគាត់ក៏បានឮសំឡេងមកខ្សែខ្សៅពីខាងក្រោយផ្ទះថាហេតុអីយកខ្ញុំមកបោះចូលនៅក្នុងទឹកហ្នឹងហើយពុកម៉ែបងប្អូនបងអេពេលនោះគាត់ភ័យណាស់គាត់ក៏បានយកភួយមកកលុំដូចប្អូនប្រុសគាត់ចឹងសង្ងំដូចកូនឆ្មាត្រូវទឹកហើយគាត់បានបញ្ជាក់ទៀតថាការដែលឡងបលាចដូចប្អូនប្រុសគាត់ឲ្យបិទមុនដំបូងគឺនៅចុងជើងបន្ទាប់មកទៀតមកធ្ងោនៅឯចង្កេះជាចុងក្រោយមកធ្ងោនលើក្បាលនឹងហើយគាត់សង្ងំខ្លាចមែនតើអញ្ចឹងហើយបន្តាអ្នកណាសាងអីនឹងទទួលនឹងដល់ទៅពេលព្រឹកឡើងគាត់បានយកហេតុការដែលគាត់បានជួបនឹងទៅប្រាប់ដូចប្អូនគាត់ចឹងប្រាប់ម្ដាយឪពុករបស់គាត់ណាហើយម្ដាយឪពុករបស់គាត់ក៏បានសួរនាំថាមានយករបស់របរអី
យកមកដាក់នៅក្នុងផ្ទះអត់ដោយសារតែម្ដាយឪពុករបស់គាត់ដឹងថាបងអេនឹងចូលចិត្តណាស់យករបស់របរផ្សេងៗដែលប្លែកៗយកមកទុកនៅក្នុងផ្ទះហើយបងអេនឹងក៏បានរៀបរាប់ប្រាប់ទៅតាមដំណើរដែលគាត់បានយកឆ្អឹងយកអីមកទុកនៅក្នុងផ្ទះហើយបាត់ចឹងណាហើយម្ដាយគាត់ក៏បានឃើញតែគាត់បោសសម្អាតចឹងដែរប៉ុន្តែតែមានភាពភ័យខ្លាចក៏ឪពុកម្ដាយរបស់បងបេងបានរើផ្ទះសម្បែងចេញពីកន្លែងនោះទៅហើយរឿងរ៉ាវក៏បានបញ្ចប់ត្រឹមនឹងទៅអញ្ចឹងខ្ញុំសូមនិយាយបកក្រោយបន្តិចនៅរឿងរ៉ាវដែលបងបេនិងបងអេនក៏បានជួបដែលរឿងរ៉ាវហ្នឹងមិនពិបាកយល់ទេណាពុកម៉ែបងប្អូនឲ្យពុកម៉ែបងប្អូនយើងយកចិត្តទុកដាក់ស្ដាប់បន្តិចដែលរឿងរ៉ាវហ្នឹងមុនដំបូងបងអេក៏បានទៅយកឆ្អឹងដែលជាឆ្អឹងតាហានដែលរះផ្ទះបាញ់ស្ដាប់ហ្នឹងយកមកទុកនៅក្នុងផ្ទះបន្ទាប់មកទៀតម្ដាយរបស់បងអេនិងបងប៊ីនឹងបានបោសសម្អាតផ្ទះដែលធ្វើឲ្យឆ្អឹងដែលបងអេយកមកទុកនៅក្នុងផ្ទះបានជ្រុះចូលនៅក្នុងទឹកដែលជាទឹកស្ទឹងជាប់ផ្ទះចឹងទៅបន្ទាប់មកទៀតខ្មោចដែលជាតាហាននឹងបានលងបន្លាចបងអេនិងបងប៊ីដែលធ្វើឲ្យឪពុកម្ដាយរបស់បងអេនិងបងប៊ីនឹងត្រាត់បានក៏បានរើផ្ទះសម្បែងចេញពីនឹងទៅជាចុងក្រោយខ្ញុំសូមអរគុណពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានស្ដាប់វីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើសិនជាមានចំណុចខុសឆ្គងនៅត្រង់ចំណុចណាពុកម៉ែបងប្អូនយើងអាច comment នៅក្នុងវីដេអូខាងក្រោមនឹងបានហើយមួយទៀតខ្ញុំសូមបញ្ជាក់ពុកម៉ែបងប្អូនយើងថាបើសិនជានៅក្នុងវីដេអូនេះមានសំឡេងរំខានឬក៏រអាក់រអួលនៅត្រង់ចំណុចណាសូមពុកម៉ែបងប្អូនយើងខន្តីអភ័យទោសផងទៅដោយសារតែការថតសម្លេងនេះគឺថតដោយទូរស័ព្ទសុទ្ធសាធអត់មាននៅមៃក្រូហ្វូនដើម្បីជំនួយសម្លេងអីទេពុកម៉ែបងប្អូនជាចុងក្រោយខ្ញុំក៏សូមសំណូមពរទៅពុកម៉ែបងប្អូនយើងដែលអត់បានចុចជាវនៅ YouTube របស់ខ្ញុំអញ្ចឹងចុចជាវតិចណោះពុកម៉ែបងប្អូនហើយក៏សូមជួយចុច Like តិចផងហើយអរគុណពុកម៉ែបងប្អូនដែលបានស្ដាប់ទាំងអស់គ្នាអរគុណ